អភិបាលខេត្តត្បូងឃ្មុំបានចាត់ទុកលោកគ្រូអ្នកគ្រូគឺជាវីរៈជនបណ្ដុះបណ្ដាលធនធានមនុស្សសម្រាប់អភិវឌ្ឍសង្គមជាតិទាំងមូលនិងជាឪពុកម្ដាយទី2របស់សិស្សានុសិស្សគ្រប់គ្នាអាយុដំបណ្ឌិតជាមច័ន្ទសោភ័ណ្ឌអភិបាលខេត្តត្បូងឃ្មុំមានប្រសាសន៍លើកឡើងដ៏មានអត្ថន័យចូលក្នុងក្រអៅបេះដូងនិងទឹកចិត្តពិតក្នុងការងារអប់រំរបស់លោកគ្រូអ្នកគ្រូទូទាំងក្រុងសួងបែបនេះក្នុងឱកាសលោកអញ្ជើញជាអធិបតីចូលរួមពិធីសំណេះសំណាលនិងពិសាបាយសាមគ្គីជាមួយលោកគ្រូអ្នកគ្រូជាមន្ត្រីការិយាល័យអប់រំលោកនាយករងវិទ្យាល័យអនុវិទ្យាល័យសាលាបឋមសិក្សាទូទាំងក្រុងសួងសរុបចំនួនប្រមាណ321នាក់បន្ទាប់ពីបិទកិច្ចប្រជុំបូកសរុបលទ្ធផលការងារអប់រំយុវជននិងកីឡាក្រុងឆ្នាំ2017-2018និងលើកទិសដៅការងារបន្តឆ្នាំសិក្សា2018-2019នៅវិទ្យាល័យសម្ដេចតេជោហ៊ុនសែនសួងនារសៀលថ្ងៃទី8ខែធ្នូឆ្នាំ2018នៅក្នុងឱកាសនោះអាយុដំបណ្ឌិតជាមច័ន្ទសោភ័ណ្ឌបានគូបញ្ជាក់ថាធនធានមនុស្សពិតជាមានសារៈសំខាន់ក្នុងការអភិវឌ្ឍសង្គមជាតិហើយអ្នកដែលដើរតួលើការងារបណ្ដាលធនធានមនុស្សគឺលោកគ្រូអ្នកគ្រូដែលជាអាណាព្យាបាលទី2នេះហើយដែលរាជរដ្ឋាភិបាលកម្ពុជាបានចាត់ទុកពួកគាត់គឺជាវីរៈជនបណ្ដុះបណ្ដាលធនធានមនុស្សសម្រាប់អភិវឌ្ឍសង្គមជាតិទាំងមូលអាយុដំបន្តថាជាទូទៅលោកគ្រូអ្នកគ្រូទាំងអស់ពិតជាបានខិតខំអស់ពីកម្លាំងកាយចិត្តក្នុងការបង្ហាត់បង្រៀនដល់សិស្សដោយធ្វើយ៉ាងណាឲ្យពួកគេទទួលបានចំណេះដឹងចំណេះធ្វើគ្រប់គ្នាក្នុងនោះមួយចំនួនធំត្រូវបានទៅបន្តការសិក្សានៅក្រៅប្រទេសដើម្បីក្រេបយកចំណេះដឹងមកអភិវឌ្ឍជីវភាពគ្រួសារនិងសង្គមជាតិទាំងមូលឆ្លៀតក្នុងឱកាសនោះអាយុដំបណ្ឌិតជាមច័ន្ទសោភ័ណ្ឌអភិបាលខេត្តក៏បានស្នើដល់លោកគ្រូអ្នកគ្រូទាំងអស់មេត្តាយកចិត្តទុកដាក់ឲ្យកាន់តែខ្លាំងឡើងថែមទៀតធ្វើយ៉ាងណាបណ្ដុះបណ្ដាលយុវជនចំនួនក្រោយរបស់យើងឲ្យកាន់តែមានចំណេះដឹងនិងចំណេះធ្វើប្រសើរពីមួយចំនួនទៅមួយចំនួនដែលជាដើមទុនធនធានមនុស្សរុញច្រានខឿនសេដ្ឋកិច្ចនិងអភិវឌ្ឍកម្ពុជាកាន់តែរីកចម្រើនជាមួយគ្នានោះលោកគ្រូអ្នកគ្រូត្រូវបញ្យលណែនាំដល់សិស្សានុសិស្សទាំងអស់រស់នៅមានអនាម័យព្រោះថាសប្តាហ៍ថ្ងៃនេះបញ្ហាបរិស្ថានគឺជាបញ្ហាមួយដែលចាំបាច់ឲ្យយើងទាំងអស់គ្នាយកចិត្តទុកដាក់បំផុតជាពិសេសប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានទាំងអស់រួមគ្នាចូលរួមសម្អាតបរិស្ថានទូទាំងខេត្តត្បូងឃ្មុំក៏ដូចជាទូទាំងក្រុងសួងដើម្បីសុខភាពសោភ័ណភាពនិងបដិញ្ញាឈានឆ្ពោះទៅចាប់យកការរំដួល2តោងឬ3តោងក្នុងការប្រឡងប្រណាំងទីក្រុងស្អាតនាពេលបន្ទាប់